បាទសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមកបង្ហាញពីរបៀបខសាច់ជ្រូក៣ជាន់ឲ្យមានរសជាតិឆ្ងាញ់ហើយផៃល្អมันមានក្លិនជ្រូកគឺអែមតែម្ដងបងប្អូននិយាយទៅការធ្វើរបៀបនេះបងប្អូនធ្វើហើយខ្ញុំហ៊ានធានា100%ថាជាប់ចិត្តតែម្ដងហើយបើហូបក៏អត់តលន់ដែរឥឡូវកុំឲ្យខាតពេលវេលាយូរបងប្អូនទៅតាមដានពីរបៀបធ្វើជាមួយខ្ញុំបាទទាំងអស់គ្នាបាទជាជំនាញដំបូងខ្ញុំបាទមានសាច់ជ្រូក៣ជាន់ចំនួន1គីឡូ ហើយសម្រាប់សាច់ជ្រូក៣ជាន់1គីឡូនេះខ្ញុំកាត់វាកង់ដុំៗបន្ទាប់មកខ្ញុំដាក់ទឹកឱ្យដាក់ស្ងោជាមួយនឹងសាច់ជ្រូក៣ជាន់យើងនឹងដាក់ខ្ញីចំនួន2ដុំផងដែរហើយនៅពេលដែលយើងស្ងោបងប្អូនអាចដាក់ជាមួយនឹងបិលមួយចង្កឹះស្លាប់ព្រាផងបងប្អូនធ្វើបែបនេះដើម្បីឱ្យវាចេញជាតិឆ្អាបហើយនឹងក្លាញ់មិនល្អដែរនៅជាប់នឹងសាច់ជ្រូកយើងណាបន្ទាប់មកយើងពុះផាយជាខ្ទង់10នាទីបងប្អូនស្រង់ចេញស្រង់ឱ្យបងប្អូនយកតលៀងទឹកចេញ និយាយថាបងប្អូនធ្វើរបៀបនេះខ្ញុំហ៊ានធានា100%ថានៃផាសុខភាពយើងអនាម័យគឺល្អមែនតើបងប្អូនធ្វើឲ្យវាស្អាតបែបនេះណាយើងលាងចិញវាឲ្យខ្លាញ់ប្រេងมันល្អខ្លាញ់កុក្វក់ដែលនៅក្នុងសាច់ជ្រូកយើងហ្នឹងធម្មតាការហូបចុកសបថ្ងៃបងប្អូនត្រូវតែមានការប្រុងប្រយ័ត្នចឹងណាយើងមិនដឹងថាសាច់ជ្រូកយើងមានយ៉ាងម៉េចអីយ៉ាងម៉េចចឹងណា មិនថាជ្រ وق ខ្មៅយើងមិនថាជ្រ وق នាំចូលអីទៅយើងអត់ដឹងអញ្ចឹងហើយយើងត្រូវការសម្អាតវាឲ្យល្អហើយបន្ទាប់មកពីយើងលាងឲ្យស្អាតហើយយើងទុកឲ្យស្ងោទឹកយើងដាក់ប្រេងឆាបន្តិចជាមួយនឹងឆ្នាំងដដាលយើងដាក់រំលីងជាមួយនឹងសាច់ជ្រ وق ៣ជាន់យើងនឹងឲ្យវាក្រីមបន្តិចនិយាយទៅយើងធ្វើបែបនេះគឺថាធានា100%បងប្អូនអែមតែម្ដងសំខាន់គឺក្លិនសាច់ជ្រ وق យើងនឹងគឺអត់មានក្លិនតិចទេអត់មាន អាចអត់មានខាប់បើសិនជាហូបគឺឥតតលន់ទេបំត្តណាក៏ឆ្ងាញ់ដែរផ្អែមហើយយើងធ្វើបែបនេះខ្ទង់ប្រហែលជាវារៀងក្រែមល្មមកុំឲ្យក្រែមខ្លាំងពេកណាបន្ទាប់មកយើងដុសសាច់ជ្រូកយើងទៅຕົកមកដុំហើយយើងចាប់បដាក់កោស្កនេះបងប្អូនទុកប្រហែលរបៀបហ្នឹងទៅប៉ុណ្ណឹងទៅបានហើយឥឡូវយើងងាកមកដាក់កោស្កវិញហើយសម្រាប់ស្កនេះគឺស្កថ្នោតយើងពិតៗ100%តែម្ដងនេះបងប្អូនស្កថ្នោតយើងគ្មានអីប្របាក់មើលបងប្អូនស្កតែលាយម្សៅឬក៏ ស្ក័រថ្នោតយើងពិតយើងអាចមើលដឹងតែក្រែងបងប្អូនឆ្លាស់គាត់មិនចេះមើលអានឹងខ្ញុំអត់ដឹងដែរណាហើយបន្តមកយើងកោស្ក័រឲ្យក្លិនឈ្ងុយតរឡើងពងក្រងហើយសម្រាប់ស្ក័រថ្នោតនេះផងដែរខ្ញុំប្រើចំនួន3ស្លាប់ព្រាបងប្អូនបាទបងប្អូនមិនសូវចេះចាត់ផ្្អែមទេបងប្អូនអាចកាត់បថយបានតែបើខលបើមិនសូវផ្្អែមឬក៏មិនដុតទេគឺថាមិនមែនខលទេអញ្ចឹងហើយខ្ញុំដាក់ជាមួយនឹងខ្ទឹមសចូល ពីរបៀបធ្វើតិចនិចនៃការធ្វើខមបែបនេះបងប្អូនសាច់ជ្រូកយើងអែមមែនតើហើយថ្ងៃនេះគឺថាចុងភៅស្រីទៀតហើយបងប្អូនអែមចុងភៅមុខស្រស់ញញឹមស្រស់នេះ kalau យើងចាប់ដើមកោស្ករយើងបែបនឹងមកបងប្អូនបងប្អូនសាកធ្វើញ៉ាំនៅផ្ទះឬមួយក៏ពុកម៉ែបងប្អូនចេះធ្វើហើយតែបើកូនបើកូនអីហ្នឹងអាចមិនទាន់ចេះធ្វើហ្មត់ណារៀនធ្វើហ្មត់ហើយទៅបាទបន្ទាប់មកយើងដាក់ជាមួយនឹងទឹកត្រីដើម្បីឲ្យវាក្លិនឆ្ងុយបងប្អូនទាំងអស់គ្នា អាយរួចមកយើងចាប់បដើមដាក់សាច់ជ្រូកយើងចូលហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចទស្សនាហើយជួយシェアឲ្យខ្ញុំបាទម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តក៏ដូចជាដើម្បីទទួលបាននៅវីដេអូមកម្ហូបថ្មីថ្មីជាច្រើនទៀតហើយជាពិសេសយើងលើកតម្កើងនៃម្ហូបខ្មែរណាមិនថាសាច់អ្វីក៏ដោយបើបងប្អូនណាចੋចិត្តអីគឺធ្វើនឹងញ៉ាំទៅបាទឥឡូវនេះយើងដាក់សាច់ជ្រូកយើងចូលបន្ទាប់មកយើងកោវាចុះឡើងចុះឡើងបែបហ្នឹងមកបងប្អូន និយាយទៅសាច់ជ្រូកយើងដល់ពេលយើងរងាស់ជាមួយនឹងទឹកថែមទៀតថាភុយល្អមែនតើបងប្អូនដាក់មួយម៉ាត់និយាយទៅខ្ញុំកាត់មួយដុំមួយដុំនេះមួយម៉ាត់មួយម៉ាត់ល្មមតែម្ដងនិយាយទៅហូបអត់តលន់ទេបងប្អូនបងប្អូនអាចសាកធ្វើបានណាហើយឥឡូវនេះខ្ញុំដាក់ជាមួយនឹងទឹកស្អីវទឹកស្អីវខ្ញុំប្រើចិត្តមួយបីដែរបងប្អូនបាទបន្ទាប់មកខ្ញុំដាក់ជាមួយនឹងប្រេងខ្យងហើយប្រេងខ្យងយើងដាក់ល្មមលៃលោកទៅតាមនឹងតាមចំណងចំណោលចិត្តណាដាក់ឲ្យវារៀងឆ្ងុយបន្តិចទៅ មកយើងកោចុះលកឡើងទៅហើយដើម្បីឲ្យវាចូលសតគ្រឿងគ្នាប៉ុស់បន្តិចយើងចាប់ដើមដាក់ទឹកហើយសម្រាប់ម្ទេសនេះផងដែរបងប្អូនដាក់ក៏បានមិនដាក់ក៏បានសម្រាប់ខ្ញុំខ្ញុំដាក់ឲ្យវាជួយរៀងចិញ្ចជាតិហិលតិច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 ចឹងហ្នឹងណាហើយបន្ទាប់ពីយើងចាក់ទឹកហើយយើងក្រោបវារំងាស់ទុកបើកភ្លើងហឹមហឹមហើយបន្ទាប់មកយើងងាកមកស្ងោពងទាវិញហើយសម្រាប់ថ្ងៃនេះដែរពងទាគឺស្ងោ10គ្រាប់តែម្ដងហើយមុខមហូបប្រមុខនេះគឺហូបបាន3 4ពេលបងប្អូនសម្រាប់ពីរអ្នកប្តីប្រពន្ធដូចខ្ញុំហ្នឹងណា ไอស្ងោរទៅបែកប្រទាមួយបងប្អូនតែมันជាថ្្វីទេប៉ណ្ណេះវាអត់បញ្ហាទេឥឡូវនេះយើងមើងងាកមើងខលយើងបន្តពីយើងរំងាស់ខ្ទង់ចូលប្រហែលជាជិត20នាទីនិយាយតែបងប្អូនបើកភ្លើងលមមលមមឲ្យវាពុះតាមដំណើណាដើម្បីឲ្យសាច់ជ្រូកយើងនឹងផុយបានល្អបងប្អូនខ្ញុំហ៊ានធានា100%ថានៃមុខមុខនេះគឺបេះតែម្ដងញ៉ាំបាយអីព្រឹកឡើងឬក៏ ពេលថ្ងៃពេលល្ងាចអីហើយខោយើងຕົកបានយូរទៀតឥឡូវយើងបកបងតាឲ្យចាក់ចូលតែម្ដងបន្ទាប់មកយើងចាប់បដើមໄວគ្រឿងយើងថែមមាននៅជាមីចេងឈ្មោះនឹងម្រេចហើយសម្រាប់ម្រេចនេះផងដែរបងប្អូនដាក់ច្រើនដាក់តិចលៃលោកទៅតាមហ្នឹងណាហើយខ្ញុំប្រើជាមួយនឹងម្រេចខ짭ឥឡូវនេះឃើញថាខោយើងសម្រាប់កាន់តែល្អគុយគុណបងប្អូនឥឡូវយើងក្របຕົកប្រហែលជាខ្ទង់10នាទីទៅ10នាទីជាងទៀត យើងមកមើលម្ដងទៀតបងប្អូនឥឡូវខយើងគឺឆ្អិន100%ហើយបងប្អូននេះបងប្អូនណាដែលចូលចាត់ខសាច់ជ្រូកបីជាន់ណាបាទសម្រាប់ខ្ញុំគេថាខជើងជ្រូកក៏ឆ្ងាញ់មិនដែលបើខ្ញុំខ្ញុំថាខសាច់ជ្រូកបីជាន់គឺឆ្ងាញ់ជាងជើងជ្រូកទៀតដោយសារអីវាមានសាច់សុទ្ធណាស្វាឆ្អឹងជើងវាមានជើងមានអីបបាក់ខាំតែបើសិនជាសាច់ជ្រូកយើងអាចសាច់បីជាន់យើងអាចញ៉ាំបានមួយម៉ាត់មួយម៉ាត់មកគឺថាខ្ទិះតែម្ដងបងប្អូន បាទហើយសម្រាប់វីដេអូនេះផងដែរបាទបងប្អូនណាមិនទាន់បានចុច follow page ឬក៏ចុច subscribe channel YouTube ក៏ដូចជាចុច follow TikTok កុំភ្លេចជួយចុច like ខ្ញុំបាទអ្នកមួយផងខ្ញុំបាទសូមគោរពអរគុណហើយសូមជូនពរពុកម៉ែបងប្អូនជួបតែសំណាងល្អនិងរកទទួលទានមានបានគ្រប់ក្រុមគ្រួសារអូខេបាយបាយបងប្អូនទាំងអស់គ្នា